សួស្តីបងប្អូនទាំងអស់គ្នាចា៎ថ្ងៃហ្នឹងគឺក្បោកវីដេអូមកចង់បង្ហាញបងប្អូនថាគឺភាសារបស់យើងគឺប្រើជាមួយនឹងពោតធម្មជាតិអត់ប្រើជាមួយនឹងពោតកំប៉ុងទេហើយក៏មានបងពីច្រើនគឺគាត់ចូល comment ក្នុង TikTok គាត់សួរថាប្រើពោតកំប៉ុងមិនមែនបានមើលទៅក្របពោតល្អចា៎បងប្អូនទាំងអស់គ្នាទាំងសាំងវិចទាំងភាសាគឺដូចជាសាំងវិចនេះដែរផងដែរគឺខ្ញុំប្រើជាមួយនឹងពោតចំហុយមិញហើយយើងយកមកប្រឡេះណាបងអូនគឺយើងប្រឡេះម្ដងមួយគ្រាប់ដើម្បីឲ្យញ៉ាំទៅគឺក្របពោតហ្នឹងបែកនៅក្នុងមាត់យើងទំពាទៅគឺឆ្ងាញ់មែនតែនរីឯពោតនេះផងដែរគឺពេលខ្លះខ្ញុំទិញពីខាងបងពេលខ្លះទៀតគឺខ្ញុំកំងពីផែលើមកយកមកចំហុយខ្លួនឯងបងប្អូនហើយរបៀបចំហុយពោតហ្នឹងគឺអត់មានអីជាពិបាកទេគឺយើងចំហុយប្រើជាមួយនឹងទឹកដោះគោខាប់បងប្អូនបានសាច់ពោតយើងទៅឡើងឈ្ងុយហើយផុយល្អមែនតែនហើយមានមួយខ្លះគាត់មកបង្អាប់ខ្ញុំថាចេះពោតចំហុយគេដាក់ទឹកអាស៊ីចជឿអត់បងប្អូនបើដាក់ទឹកអាស៊ីចដល់អង្គុយសុខភាពយើងទាំងអស់គ្នាឯងតែសម្រាប់នេះគឺខ្ញុំលក់ខ្លួនឯងបើពិសោធន៍ខ្លួនឯងធ្លាប់តែលើគេនិយាយអត់ជឿឯងបងប្អូនតែពេលយើងធ្វើខ្លួនឯងតាមពិតគឺពោតយើងចំហុយជាមួយនឹងទឹកដោះគោខាប់បងប្អូនយើងចំហុយទៅគឺឡើងឈ្ងុយហើយបើនិយាយពីរសជាតិវិញគឺផ្អែមឆ្ងាញ់មែនតែនហើយពោតនេះផងដែរគឺខ្ញុំទិញម្ដងពេលខ្លះ10ពេលខ្លះ15អីចឹងទៅណាពេលខ្លះ5អីចឹងទៅតាមពេលដោយសារតែយើងលក់គឺមានដាច់តិចដាច់ច្រើនអីចឹងទៅហើយកំពុងឲ្យយកពោតប្រើកំពុងតែមេឃភ្លៀងអញ្ចឹងទៀតគឺមានជាមួយមួយ VIP យើងបងអូនទាំងអស់គ្នាគឺមកកំងជាមួយនឹងភាសារបស់យើងហើយបងក៏គាត់បានរាប់ជាមួយនឹងពោតរួចរាល់ឲ្យបងប្អូនដោយសារតែគឺមេឃភ្លៀងពេលអញ្ចឹងទៅគឺយើងអាចចេញទៅណាបានមានតែចាំទិញពោតស្រាប់ហើយគឺម៉ួយយើងមកទិញជាមួយនំប៉ាវបងប្អូនអូផ្លេចបញ្ជាក់ប្រាប់បងប្អូនទាំងអស់គ្នាគឺនំប៉ាវរបស់យើងអត់ដាក់ពោតទេណាតែច្រឡំថាឃើញពោតតាំងពីក្បាលដំបូងហើយគិតថានំប៉ាវរបស់យើងហ្នឹងមានថែមជាមួយពោតទៀតគឺអត់ទេបងប្អូនគឺមេឃភ្លៀងអញ្ចឹងតែថ្ងៃហ្នឹងគឺមេឃភ្លៀងបែបហុងស៊ុយបងប្អូនគឺអត់តនេដៃហ្មងភ្លៀងមិនគឺភ្លៀងទៅតែបើចំពោះអ្នកលក់វិញគឺនិយាយពីមមាញឹកមែនតែនដៃអត់ចេះតនេទេគឺរវល់រហូតហើយបើនិយាយពីម៉ួយយើងវិញណាបងប្អូនឃើញកាមេរ៉ាមួយកំពូលអៀនទៅអត់ខ្វល់សំខាន់អ្នកលក់ចង់ថតណាអ្នកលក់ចង់និយាយចឹងណាចាគឺពួកគាត់កថាចូលកាមេរ៉ាដបងរៀងអៀនតែយូរទៅឡើងអីហើយគឺគាត់ចាំយកនំមកបងប្អូនហើយសិទ្ធិមិត្តភ័ក្ដិណាត់គ្នាមកទិញនំគឺគ្នាច្រើនមែនតើបងប្អូនហើយភាសាខាងយើងនេះគឺដូចតែបានប្រាប់ចឹងគឺមានច្រើនរសជាតិមែនតើបងប្អូនទាំងអស់គ្នាហើយក៏មានច្រើនសាយដែរឥឡូវគឺចេញទៅខ្លះហើយបងប្អូនស្រីគេយកនំ3គឺសាយតូចបងប្អូនហើយនៅពីម្ចាស់ទៀតបងអូនអើយពេលចឹងទៅគឺអ្នកលក់រៀងញាប់ដៃញាប់ជើងតិចហើយថ្ងៃហ្នឹងអត់បានចេញវីដេអូខ្លីតែសុំលក្ខណៈជាវីដេអូវែងដោយសារតែមេឃភ្លៀងពេលចឹងទៅគឺយើងចេញវីដេអូខ្លីខ្ជិលបងអូនខ្លីពេក